សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងនាំលោកអ្នកទៅទស្សនានាវាដឹកយន្តហោះដែលមានតែមួយគត់នៅក្នុងតំបន់អាស៊ីអាគ្នេយ៍គឺរបស់ប្រទេសថៃសូមអរគុណចំពោះការតាមដានទស្សនាហើយកុំភ្លេច Subscribe មួយផងណា